ថ្ងៃនេះមកណែនាំបងប្អូនទាំងគ្នាឲ្យស្គាល់អំពីប្រភេទធុងខ្យល់របស់ brand Dekton បាទបងប្អូនទាំងគ្នាមកឲ្យចិត្តមកខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នានេះជាប្រភេទធុង12លីត្របងប្អូនទាំងគ្នាចាដែលមានសម្ពាធ8បាហើយជាប្រភេទធុងស្ងួតបងប្អូនទាំងគ្នាណាចានេះជាប្រភេទធុងស្ងួតហើយសំខាន់បំផុតនោះបងប្អូនទាំងគ្នាគឺវាមានកម្លាំងរហូតដល់1អូដល់2សេះនេះមកថតអាគៀកមកចាមានកម្លាំងរហូតដល់2សេះបាច់ឲ្យបងប្អូនទាំងគ្នាចាបណាយស្បាច់ដល់យកនេះបងប្អូនទាំងគ្នា គឺល្បឿននៃការអាចបូមខ្យល់បានណារហូតដល់200លីត្រក្នុង1មីនិតបងប្អូនអ្នកគ្នាចាអញ្ចឹងជាធុងខ្យល់មួយដែលងាយស្រួលបងប្អូនអ្នកគ្នាយកតាមខ្លួនសូម្បីតែខ្ញុំណាទូចប៉ុណ្ណឹងឯណាបងប្អូនតែខ្ញុំអាចយករួចណាអញ្ចឹងវាងាយស្រួលវាទូចវាខ្លាំងវាលឿនអញ្ចឹងបងប្អូនអ្នកគ្នាងាយស្រួលក្នុងការយកទៅកន្លែងទីចិត្តទីឆ្ងាយអីឬក៏ទីខ្ពស់ទីទាបអីគឺងាយស្រួលខ្លាំងមែនតើសម្រាប់យកតាមខ្លួនមិនប្រកាសថាធំមិនប្រកាសថាតម្រូវការយើងគឺតតែធំដែលធំឯណាចាបងប្អូនអ្នកគ្នាជួនកាលក៏យើងត្រូវការពពួកតូចតូចនេះដែរតាមប្រភេទការងាររបស់យើងរៀងៗខ្លួន មកបងប្អូនហ្នឹងមកមើលឲ្យចិត្តចិត្តរូបរាងរបស់ធុងខ្យល់ទៅចាហើយយើងអត់មានច្រើនតែនៅក្នុង stock ដូចជានៅត្រឹមតែពីរគ្រឿងអីទេនៅក្នុង stock បងប្អូនអ្នកគ្នាចង់បានអាចតាក់ទងមកជាប្រភេទ heavy duty សម្រាប់ការងារយកទៅប្រកបអាជីវកម្មបងប្អូនអ្នកគ្នាអាចយក model នេះបានណា OK។